បងប្អូនថ្ងៃនេះខ្ញុំមានអ្វីពិសេសថ្មីមួយទៀតហើយគឺខ្ញុំនេះបងប្អូនអានេះអាសង់023ម៉ាស៊ីនអាសង់23 26ដែលម៉ាស៊ីនវាហ្នឹងគឺបងប្អូនដឹងស្រាប់អីគឺត្រឡោកវានេះស្ដើងមែនតើស្ដើងអញ្ចឹងយើងកែដាក់ត្រឡោកក្រាស់ត្រឡោកក្រាស់នេះយើងកែដាក់បោះអាសង់22ដែលបងប្អូនជិះបានយូរហ្នឹងគឺវាប្រភេទស្បែកធំអញ្ចឹងយើងទៅដោះទាំងអស់គ្នាមកយើងមកដាក់ស្បែកលេងក៏ដូចជាបាទដាក់ស្បែកលេងត្រឡោកធំអញ្ចឹងបងប្អូនយើងឆ្ងល់ថាហេតុអីបានជាយើងដាក់កើតមកឥឡូវយើងទៅតាមដានទាំងអស់គ្នាយើងដាក់ស្បែកធំបាទពីព្រោះអាសង់ហ្នឹងអាសង់23អាសង់26ហ្នឹងគឺស្បែកវាទូចមែនតើអញ្ចឹងយើងដូរដាក់អាស្បែកធំឲ្យត្រូវជាមួយនឹងបាទឲ្យត្រូវនឹងកម្លាំងពេញរបស់វា125អញ្ចឹងបងប្អូនថាខ្ញុំដាក់កើតអត់ចាំពេលដាក់ហើយខ្ញុំជិះបងប្អូនមើលតោះឥឡូវយើងទៅធ្វើទាំងអស់គ្នាអញ្ចឹងចាំតាមដានវីដេអូទាំងអស់គ្នាតោះឥឡូវយើងទៅមើលតោះបាទអញ្ចឹងអានេះគឺជាម៉ាស៊ីនអា23ណាខ្ញុំបញ្ជាក់បន្តិចដោយសារជើងវាត្រូវគ្នាជាមួយនឹងម៉ូតូហ្នឹងគឺខ្ញុំកែដាក់ម៉ាស៊ីនអាសង់23 24 25 26ហ្នឹងអញ្ចឹងបានវីដេអូឲ្យបងប្អូនមើលណាបាទអញ្ចឹងតោះយើងមកមើលថាតើវាដូចបងសិតនិយាយអត់អានេះចានរបស់អា022បាទអានេះគឺជាស្បែកលេងបាទគឺយើងដាក់ទៅធ្វើឲ្យម៉ូតូស្ទុះខ្លាំងកម្រាស់វាក្រាស់ណាតើឥឡូវយើងមកដាក់មកអូបាទនេះម៉ូតូនេះគឺម៉ូតូដែលក្រុមការងារខ្ញុំជិះផ្ទាល់មួយថ្ងៃមួយថ្ងៃវឹកវើខ្លាំងមែនតើអញ្ចឹងបានវាធ្វើឲ្យអស់ស្បែកនេះស្បែកនេះស្បែកនេះឥឡូវយើងយកម៉ែត្រគៀបវាស់កម្រាស់ស្បែកកម្រាស់ចានថាវាស្ដើងមែនអត់នេះយើងវាស់ហ្នឹងមកអឺ26ចានវាវាស់កម្រាស់បាន26ហើយចានដែលយើងដាក់នេះកំពុងតែរៀបចំដាក់នេះកម្រាស់វា28ខុសគ្នា2លីចាំមើលខ្ញុំវាយដាក់ដូរឲ្យបងប្អូនមើលណាបាទ28 29អូក្រាស់អញ្ចឹងយើងនឹងដាក់ស្បែកលេងនេះជាមួយនឹងបាទចានស៊ីនហើយស្បែកអង្គយ៉ានេះគឺយើងប្រើប្រភេទស៊ីន100%កម្រាស់វាគឺបាទកម្រាស់វាគឺស្តង់ដាស៊ីនដើម្បីឲ្យវាចាប់បានល្អអញ្ចឹងយើងទៅដោះទាំងអស់គ្នាមកហើយបងប្អូនយើងឆ្ងល់ថាចុះមុងសិតថ្មីទៀតមុនគេទៀតបាទអញ្ចឹងគឺខ្ញុំធ្វើឲ្យបងប្អូនមើលហ្មងបាទឲ្យបងប្អូនហើយបងប្អូនដែលរត់ក្រែបរត់វាវណាណាខ្ញុំមាន promotion ពិសេសសម្រាប់បងប្អូនដែលដាក់ទៅអាសាខូចស្បែកអាសាខូចចានជាមួយនឹងអាសង់023ដល់026អញ្ចឹងឥឡូវយើងដោះឲ្យបងប្អូនមើលហ្មងផ្ទាល់ផ្ទាល់ចាក់ស្ដែងហ្មងបាទកុំឲ្យបងប្អូនយើងដែលមានបញ្ហាស្បែកហ្នឹងគឺធ្វើចំណាយទៅអស់លុយហើយអត់ចំគោលដៅបាទហើយសម្រាប់ការធ្វើគឺយើងធានាជូនបងប្អូនណាធានាជូនបាទញ៉ាឥឡូវយើងដោះហើយណាបាទខ្ញុំធានាឲ្យបងប្អូនណាខ្ញុំនិយាយមែនបាទគឺដាក់ទៅដល់ខ្លាំងជីស្រួលអែមហ្មងបាទបងប្អូនអាសង់023 26បកែស្បែកទូចឯងបកែស្បែកទូចឯងដាក់ស្បែកធំហ្មងបាទចាក់ស្ដែងនេះបងប្អូនមកមើលកម្រាស់ស្បែកទ្រានវាឃើញទេកម្រាស់ស្បែកទ្រានវានេះឥឡូវយើងមកវាស់ជាមួយនឹងកម្រាស់ស្បែកលេងយើងថាវាក្រាស់ប៉ុណ្ណាធំប៉ុណ្ណាឃើញទេឥឡូវយើងយកម៉ែត្រគៀបវាស់មកយើងយកម៉ែត្រគៀបវាស់អានេះបាន25លីអាស្បែកចាស់វានេះបាន22លីខុសគ្នា3លីខុសគ្នា3លីខ្លាំងណាស់បងប្អូនហើយសំខាន់បងប្អូននេះគាត់មើលដុំវានេះប៉ុណ្ណាណីឃើញទេអញ្ចឹងយើងទៅដូរវាដាក់ស្បែកធំចានធំកម្លាំងធំឲ្យត្រូវនឹងកម្លាំងដែលបងប្អូនចង់បានដូរស្បែកនេះហើយធ្វើឲ្យម៉ូតូខ្លាំងធ្វើឲ្យម៉ូតូខ្លាំងណាបាទធ្វើឲ្យម៉ូតូខ្លាំងណាឃើញទេតំណងឯងបងប្អូនតំណងឯងឥឡូវយើងដោះវាមកនេះបងប្អូនអានេះចានស៊ីនវា ទោះបីបងប្អូនមិនមែនជាជាងក៏បងប្អូនមើលយល់ដែរណានេះឃើញទេខុសគ្នាយើងដាក់ចានធំស្បែកធំបាទជាដំបូងគឺយើងត្រូវកលឹងកាត់អានេះចោលសិនយើងកាត់វាហើយយើងដាក់ស្បែកអឺយើងដាក់ចានធំហ្នឹងណាយើងដាក់ចានធំនេះតោះឥឡូវយើងទៅជួបជាងកលឹងទាំងអស់គ្នាទៅជួបជាងកលឹងកាត់អាចារ្យចាស់នេះចេញដោយសារវាទូចអាសង់023យល់ទេ បាទ កលឹងកាត់អាហ្នឹងចោលឲ្យខ្ញុំដាក់ចានធំឲ្យខ្ញុំខ្ញុំធ្វើម៉ូតូឲ្យបងប្អូនយើងជិះឲ្យស្រួលឲ្យខ្លាំងដូចអា022អញ្ចឹង បាទ យល់ទេ យល់បាទ អញ្ចឹងខ្ញុំទុកចិត្តលើធីឯងណា បាទ តើឥឡូវយើងจะមើលជើងចាស់ដែលមានវ័យចាស់ភាសាកែចាននេះឲ្យបងប្អូនមើលណាតោះចាប់កលឹងកាត់វាចោលអញ្ចឹងចានហ្នឹងគឺកម្រាស់យើងដាក់ថ្មីណាបាទយើងដាក់ថ្មីឲ្យធំជាងសេនយើងដូរចានឲ្យធំជាងសេនជាដំបូងគឺយើងកាត់សិនកាត់អាមិន3គ្រាប់នេះចោលសិន អញ្ចឹងបើសិនជាយើងអត់មានម៉ាស៊ីនកលឹងទេអ្នកខ្លះគេប្រើម៉ូទ័រឆាបតែដោយសារពិសិដ្ឋអូតូទំនើបអាគឺកលឹងខ្លួនឯងគឺមានបច្ចេកទេសជាមួយនឹងការប្រើម៉ាស៊ីនបាទគឺមានជាងដែលមានជំនាញជើងចាស់យូរឆ្នាំបាទគឺគាត់មានឧបករណ៍សម្ភារៈនឹងការជួសជុលបាទជាក់ស្ដែងអញ្ចឹងបងប្អូនយើងទៅមើលការវាយដំមិនគ្រាប់ទាំងអស់គ្នាគឺយើងមានប្រដាប់មិនប្រដាប់កាត់បោះយើងទូទៅណាបាទនេះបាទអញ្ចឹងគឺយើងដាក់ចានថ្មី អញ្ចឹងចានចាស់វាយើងត្រូវកលឹងគ្រាប់នឹងចោលហើយអញ្ចឹងយើងដាក់ចានថ្មីដែលប្រើជាមួយនឹងគ្រាប់តាងម៉ាស៊ីនតាងណាគឺយើងមានអង្គុំបាទហើយអង្គុំនេះបាទក៏មានកវលកំប៉ុងជាប់អង្គុំដែរដោយសារអ្នកដែលតាងនោះប្រហែលជាដាក់ជាក់ជាក់ពេលដែលសម្រួលហើយអញ្ចឹងអានេះគឺជាសកត់បញ្ចូលយើងអត់វាយទេណាយើងអត់វាយប្រើញួរវាយទេយើង update ថ្មីបាទយើង update ថ្មីគឺយើងប្រើអង្គុំអង្គុំដែលមានកម្លាំងអង្គុំ20តោនអញ្ចឹងគឺយើងធ្វើដូរអាហ្នឹងមួយឲ្យបងប្អូនមើលសិនណាបន្ទាប់ពីយើងបានដូរចានមកហើយឥឡូវគឺយើងត្រូវដូរជាមួយនឹងស្បែកស៊ីនក្រោយនេះម្ដងអញ្ចឹងតោះយើងទៅមើលវិធីដូរទាំងអស់គ្នាជាដំបូងគឺយើងត្រូវដោះអាការចាន់ចាប់ស្បែកនេះសិនមក អាចែងហ្នឹងបើតែយើងដោះអត់ត្រូវបាក់ចានណាបងប្អូនបាទអញ្ចឹងគឺយើងមកមើលការដោះអស់គ្នាយើងដោះស្បែកចេញអញ្ចឹងដើម្បីឲ្យងាយស្រួលគឺយើងធ្វើវីដេអូជូនបងប្អូនមើលដើម្បីឲ្យបងប្អូនបានយល់ដឹងជាមួយនឹងការដូរស្បែកអាសង់23ដល់026ហើយអ្វីដែលកាន់តែពិសេសនោះគឺមិនមែនដាក់ស្បែក3ដុំអា023 26ទៀតគឺយើងដាក់ស្បែកខ្លាំងស្បែកលេស្បែកជីបានយូរស្បែកតនីយូរអញ្ចឹងបងប្អូនឃើញស្រាប់អីមិញគឺស្បែកយើងគឺគុណភាពវាគឺថាធំជាងសេនបាទទទឹងកម្រាស់គឺធំជាងតែស្បែកអង្គយ៉ានេះយើងដាក់សេនទៅដោយសារអីស្បែកអង្គយ៉ានេះអត់ទៅអីទេបងប្អូនណាគឺសំខាន់ស្បែកមុខដោយសារអតង់23ដល់អតង់20 6នេះគឺវាធ្វើស្បែកមកទូចអញ្ចឹងបងប្អូនម្ចាស់ម៉ូតូពេលដែលបងប្អូនឃើញបាទឃើញស្រាប់អីបាទទូចមែនតើអញ្ចឹងយើងអានេះគឺជាគ្រឿងបន្លាស់ដែលយើងកំពុងរៀបចំដូរបាទអានេះគឺជាគ្រឿងសេនវាអញ្ចឹងតិចទៀតខ្ញុំនឹងវាស់ខ្នាតឲ្យមើលតែឥឡូវនេះគឺខ្ញុំនឹងធ្វើការបញ្ចូលចានស្បែកជាមួយនឹងស្បែកអង្គយ៉ាឲ្យមើលណាកាមេរ៉ាមែនគេតិចមកអញ្ចឹងអានេះគឺជាស្បែកស្លឹកវាបាទស្បែកស្លឹកបាទអង្គយ៉ាបាទអង្គយ៉ាសេនអានេះគឺជាការផ្លាស់ប្ដូរមួយឈុតហ្នឹងបងប្អូនសួរថាមានអីខ្លះនេះ ចានស្បែកស្បែកអង្គយ៉ាដូរនៅពិសិដ្ឋអូតូទំនើបបាទអញ្ចឹងឥឡូវនេះគឺជាផ្លាតូចាស់ផ្លាតូចាស់ឃើញថាវានៅខ្ចីញញស្អាតអញ្ចឹងយើងដាក់ជូនភ្ញៀវវិញឥឡូវយើងមកបញ្ចូលស្បែកអង្គយ៉ាអានេះគឺជាស្បែកចាស់អានេះគឺជាស្បែកថ្មីអញ្ចឹងយើងទៅបញ្ចូលស្បែកអង្គយ៉ាអញ្ចឹងអារបស់ចាស់នេះគឺយើងទុកម្ដងសិនណាយើងបញ្ចូលស្បែកថ្មីជូនអតិថិជនបងប្អូនមើលណាបាទអញ្ចឹងម៉ូតូនេះគឺពិសេសត្រង់ថាយើងអាចរៀបឲ្យបងប្អូនបាន គឺគុណភាពស្បែកធំតទឹងធំឲ្យធំដូច022អញ្ចឹងបាទអញ្ចឹងគឺយើងដាក់ជាមួយស្បែកលេងបងប្អូនអាចរកបាននៅពិសិដ្ឋអូតូទំនើបណាគ្រប់សាខាអញ្ចឹងបងប្អូនអាចមកធ្វើបានណានេះអញ្ចឹងបងប្អូនកុំភ្លេចជួយ share ដើម្បីឲ្យបងប្អូនយើងដែលជាអាសង់23អាសង់26នេះកែដាក់ស្បែកធំទាំងអស់គ្នាកែដាក់ស្បែកជីបានយូរទាំងអស់គ្នាកែដាក់ស្បែកប្រើល្អទាំងអស់គ្នាកែដាក់ស្បែកធំទាំងអស់គ្នាណា។ កុំឲ្យយើងដាក់បាញ់ទូចណាអានេះគេមានពងគេចឹងឃើញខ្ញុំចូលឲ្យបងប្អូនមើលនេះមានពងចឹងពងវាចូលទេឃើញទេឥឡូវយើងទៅរកពងវាមកចំណុចពងនេះនេះពងវាអញ្ចឹងយើងមើលមកដាក់ចូលផ្លាប់ឃើញទេអញ្ចឹងធ្វើអ្វីក៏សិតតែមានពងរបស់វាទាំងអស់ណាមានពងរបស់វាណាយើងបញ្ចូលពងវាមកបាទឃើញទេអែមទេអាចាប់វាវិញមកស្គាល់6គ្រាប់ហើយបើសិនជាបងប្អូនចង់អែមចឹងនឹងតិចទៀតយើងអាចដូរ rotor ហ្នឹងចេញតែពេលដូរ rotor ទៅវារៀងរឹងជើងបន្តិចតែនៅពេលដែលយើងដាក់ស្បែកសេនណាបាច់ចំហត់ដូរ rotor ចេញទេយើងដាក់តែប៉ុណ្្នឹងមកអែមហ្មងណែនហ្មងបាទនេះអញ្ចឹងនៅពេលដែលយើងដូរស្បែកនៅពិសិដ្ឋអូតូទំនើបយើងគឺធ្វើការដូរស្បែកស៊ីនអង្គយ៉ានឹងជូនបងប្អូនការពិតទៅបងប្អូនចង់បានតម្លៃធូរក៏បានដែរតែបងប្អូនខ្លះក៏អត់យល់ថាគេធ្វើតម្លៃធូរហ្នឹងដោយសារអីទេគេអត់ដូរស្បែកឲ្យបងប្អូនទេគេអត់ដូរស្បែកអង្គយ៉ាទេគេដូរស្បែកមុខតែស្បែកអង្គយ៉ាហ្នឹងសំខាន់ណាស់ណាបងប្អូនគិតមើលអាម៉ូតូអង្គយ៉ាអាម៉ូតូធំងៅងៅហ្នឹងស្បែកអង្គយ៉ាហ្នឹងសំខាន់ចុះសង់យើងក៏សំខាន់ដែរអញ្ចឹងបើសិនជាបងប្អូនចង់បានតម្លៃធូរយើងគិតតាមតម្លៃធូរតែបើបងប្អូនចង់បានគុណភាពក៏ដូចជាទំនុកចិត្តនៅការដូរហើយមានការធានាបងប្អូនកុំភ្លេចទុកចិត្តជាមួយនឹងវីដេអូពិសិដ្ឋអូតូទំនើបក៏ដូចជាមកដល់ហាងផ្ទាល់បាទអញ្ចឹងបងប្អូនកុំភ្លេចណាជួយ share ឲ្យម្នាក់មួយមកចង់បានវីដេអូពេញបងប្អូនចូលក្នុង YouTube ដាក់ពិសិដ្ឋអូតូទំនើបបង្រៀនធ្វើម៉ូតូគឺបង្រៀនជូនបងប្អូន free តែម្ដងបាទអញ្ចឹងបងប្អូនកុំភ្លេច subscribe ក៏ដូចជា channel YouTube ពិសិដ្ឋអូតូទំនើបអស់គ្នាឥឡូវនេះគឺយើងបានរត់ពេញហើយអានេះគឺជាវិធីសាស្ត្របាទរត់ស្បែកអំយ៉ាជូនបងប្អូនមើលណាអានេះរងយើងកុំភ្លេចដាក់រងនឹងវិញណាឥឡូវយើងដាក់ចូលបាទដាក់ចូលហើយចាំតិចទៀតខ្ញុំរត់បន្ថែមទៀតដោយសារមិញហ្នឹងគឺយើងអត់បានមានកម្លាំងកាន់ទេណាតោះឥឡូវយើងមកមើលកម្រាស់ត្រឡប់ដែលយើងដូរហើយអានេះគឺត្រឡប់ក្រាស់បាទបងប្អូនមើលណា28មានន័យថា28លី28លីបងប្អូនមកមើលអាត្រឡប់ចាស់វានេះណា25លីខុសគ្នា3លីបាទអញ្ចឹងអានេះយើងទុកម្ដុំសិនបាទឬក៏គេហៅថាបោះចោលអត់ប្រើទេដូរដាក់អាធំជាងអាខ្លាំងជាងអាស្រិនជាងអាល្អជាងអាធន់ជាងអាដឹកបានច្រើនអាជីបានយូរបាទហើយឥឡូវបាទស្បែកនេះបងប្អូនឃើញហើយអូយអែមអែមអីអែមយ៉ាងនេះបងប្អូនហើយណាវ៉ាវឥឡូវយើងដាក់ចូលទាំងអស់គ្នាដាក់លុកខេសាអូយអែមណាស់បងប្អូនហើយនៅគ្រាន់តែស្បែកទេកម្រាស់នេះបងប្អូនណាអូអែមណាអែម25លីអាស្បែកចាស់នេះបានប្រហែលលីហ្នឹងនេះ22លីខុសនេះ3លីតែឥឡូវយើងធ្វើការរៀបចូលកុំនិយាយច្រើនខ្លាចបងប្អូនយើងធុញឥឡូវនេះគឺយើងធ្វើការរៀបបញ្ចូលទេណានេះឡតហើយអានេះស្ពឺនេះបងប្អូនដែលយើងអុកត្រឡោកម៉ូតូចាស់យើងមួអាហ្នឹងឡើងមកកាំមកតែបើបងប្អូនម៉ូតូស្តង់ដាទេយើងមិនបាច់ចាំត្រឡើងទេណាកាលមុនខ្ញុំធ្លាប់ធ្វើវីដេអូត្រឡើងហ្នឹងឲ្យបងប្អូនមើលភាសាដែរតែបងប្អូនខ្លះអត់យល់ពីការចែករំលែករបស់ខ្ញុំសូមអានេះគៀកតិចមកអានេះសំខាន់អាហ្នឹងសំខាន់អាពេលចូលហ្នឹងសំខាន់ណាបងប្អូនយើងចង់ឃើញអាពេលចូលហ្នឹងណាពលឺតិចមកណាដាក់មុខឆុចណាបងប្អូនណាខ្លះបាទបងប្អូនណាខ្លះអត់ទៅចេះបញ្ចូលអាហ្នឹងបញ្ចូលទៅបែកពឺគេនេះបែកពឺនឹងគេខ្ញុំបញ្ជាក់បន្តិចណាបងប្អូនណាក៏ដោយធ្វើជាងក៏ដោយអង្គុយចាំមើលជាងធ្វើប្រយ័ត្នតែគាត់បញ្ចូលនេះបែកដាក់អាហ្នឹងទៅលន់អុកគឺហ្មងអាហ្នឹងគេប្រយ័ត្នសំខាន់ណាបងប្អូនណាឥឡូវយើងដាក់ស្បែកធំបងប្អូនណាដាក់ស្បែកធំណាបាទយើងដាក់ស្បែកធំអែមខ្លាំងនេះបងប្អូនតោលេខ19ដាក់ចូលមួយមកអានេះបើអសងយើងធម្មតាបើសងយើងធម្មតាវាប្រើសោមានថ្មិញដែរនេះអសងយើង22ដល់03វាប្រើសោមានថ្មិញចឹងនេះអាក្រោយតែដល់ពេលអា023ដល់026ប្រើសោ19 នេះបងប្អូនឃើញទេនេះចូលស្មើល្អហ៎ស្អាតទេបាទចូលបានល្អណាស់បាទចូលបានល្អអញ្ចឹងយើងចាប់ផ្ដើមដាក់ស្បែកចូលយើងមើលពងស្បែកទៀតស្បែក3ដុំអីស្បែកអីស្អាតយ៉ាងនេះលិតមួយសិនអត់ឃើញរបស់ស្អាតចង់ទៅលិតខ្ញុំ លឹកស្បែកមួយបាទស្បែកហ្នឹងក៏វាមានពងរបស់វាដែរបងប្អូនស្បែកហ្នឹងក៏វាមានពងរបស់វាដែរណាយើងមិនចេះដាក់ដាក់ណាបាទចូលពងវាបានយើងយក OK ចូលពងចូលពងនេះចូលពងអូយម៉ាស៊ីនអា023ម៉ាស៊ីនអា026ដាក់គ្រឿងលេងដាក់ត្រឡប់របស់អា022 បាទដាក់ស្បែកអា022បាទអើយជាតិណាស់បងប្អូនហើយជាតិជាតិមែនតើ។